ចាជួបគ្នានៅវីដេអូថ្មីទៀតហើយអ្នកទាំងអស់គ្នាចាបន្តពីវគ្គមុនអ្នកទាំងអស់គ្នាចាមួយវគ្គនេះគឺចប់ហើយអ្នកទាំងអស់គ្នាចាខ្ញុំនឹងសូមគោរពដល់ពុកម៉ែជាទីស្រឡាញ់និងជាទីគោរពដល់អ្នកតាមដានវីដេអូរបស់យើងខ្ញុំទាំងអស់គ្នាផងដែរនឹងខ្ញុំនឹងសូមគោរពអរគុណច្រើនដែលបានតាមដានវីដេអូរបស់យើងខ្ញុំចាឥឡូវមកបន្តវគ្គប៉ាខ្ញុំក៏ចាប់ផ្ដើមធ្វើចម្លងឲ្យច្បាស់អ្នកទាំងអស់គ្នាចាពីមុនក៏ធ្វើចម្លងឲ្យនេះនឹងឲ្យជ្រៀតទឹកឲ្យដីនឹងវាស្មើណាអ្នកទាំងអស់គ្នាតែម្ដងនេះក៏ជួធ្វើជាចម្លងចាអ្នកទាំងអស់គ្នាចាអានោះចម្លងទី1ចំណែកនេះគឺចម្លងទី2អ្នកទាំងអស់គ្នាចាចម្លងទី1យើងគ្រាន់តែដាក់ឈើជាមួយនឹងរនាស់ឲ្យវារស់ហើយឲ្យវាចេញចម្លងតិចតិចហើយនឹងវាឃើញដានឈើល្អហើយវាឃើញដីស្មើអ្នកទាំងអស់គ្នាយើងធ្វើចម្លងបែបឈើនឹងហើយយើងឃើញដីស្មើហើយយើងយកភ្ជួរមកដល់រនាស់ចែកអ្នកទាំងអស់គ្នាចាយើងធ្វើចម្លងអញ្ចឹងណាអ្នកទាំងអស់គ្នាហើយនឹងឥឡូវនេះម៉ាក់ខ្ញុំក៏គាត់ចាប់ផ្ដើមសាបដែរអ្នកទាំងអស់គ្នាចាមានអ្នកទៅចារបៀបចម្លងចាឃើញទេអ្នកទាំងអស់គ្នាថ្ងៃក្តៅចាំងណាស់ហើយអ្នកទាំងអស់គ្នាក៏ប៉ុន្តែម៉ែក៏ខំប្រឹងធ្វើណាស់អស់ហើយអ្នកទាំងអស់គ្នាចាសាបងនេះក៏មិនប្រកាសថាហើយអ្នកទាំងអស់គ្នាបើខ្ញុំនឹងអត់ប្រកាសថាហើយទេអ្នកទាំងចាលោកម៉ាក់របស់ខ្ញុំក៏ចាប់ផ្ដើមចោះសាបហើយអ្នកទាំងអស់គ្នាបាទខ្ញុំក៏ថាធ្វើចម្លងហើយក៏នឹងជួយចុះសាប់ម៉ែដែរហើយអ្នកទាំងអស់គ្នាចាជាងធ្វើចម្លងបណ្ដោយទឹកចឹងទៅដើម្បីឲ្យទឹកដើរតាមចម្លងអ្នកទាំងអស់គ្នាទឹកហូរតាមចម្លងអ្នកទាំងគ្នាតែបើយើងចង់ធ្វើឲ្យចម្លងស្អាតចឹងអាចយកជើងធាក់ធាក់តាមចម្លងនេះពីមកលើខ្លាំងឲ្យវាមានចម្លងទឹករត់តាមចម្លងល្អក៏បានណាអ្នកទាំងអស់គ្នាចាក៏ចាប់ផ្ដើមដើរសាប់ឲ្យអ្នកទាំងអស់គ្នាថ្ងៃក្តៅអ្នកទាំងអស់គ្នាឲ្យញ៉ាំបាយឲ្យមកទៀតចាដើម្បីធ្វើឲ្យប៉ុណ្ណឹងអង្អាបាទដំណើររៀនវិញអ្នកទាំងអស់គ្នាចា៎បើសារតែចិត្តដល់ថ្ងៃទៅធ្វើទស្សនកិច្ចហើយអ្នកទាំងអស់គ្នាចឹងតបបានមកនឹងទេនេះអ្នកគ្នាមើលពីរបៀបសាបជើងស្រុកស្រែអ្នកទាំងអស់គ្នាមិនព្រោះទេចា៎ហេមកសបគ្នាអូឥឡូវក៏ចាប់ដើមសាបឲ្យអ្នកទាំងអស់គ្នាសាប់ដែរនឹងអ្នកអរគុណដាក់ដាក់យកដល់តាមចន្លងអាតាមយើងជួនឹងណាអ្នកទាំងអស់គ្នាចាបើកន្លែងណាដូចជានៅកដាលនោះឃើញទឹកដក់ចឹងក៏អត់តន់សាប់ពីណាហើយចាកាត់ម្លងចោលសិនដោយសារតែយើងសាប់កន្លែងទឹកដក់ច្រើនចឹងទៅវាធ្វើឲ្យខូចទឹកខូចស្រោអ្នកទាំងអស់គ្នាចាស្រោយើងក៏បានជួក្នុងភក់ណាអ្នកទាំងអស់គ្នាសាប់តែទឹកចឹងណាអូយប្រឡាអ្នកទាំងគ្នាវ៉ាមុតជើងបាត់មើលក្របស្រាប់អត់ឃើញទេអ្នកទាំងគ្នាដោយសារតែវាចាំងខ្លាំងហើយណាមួយពួកទៀតអ្នកទាំងគ្នាមើលក្របស្រាប់ឃើញនឹងបាត់ក្របស្រាប់ទៅណាលីងឃើញក្របស្រាប់អត់អ្នកទាំងគ្នាខ្ញុំមើលក្របស្រាប់អត់ឃើញទេអ្នកទាំងគ្នាតែបណ្ដៅក្រៅមើលឃើញចាគឺនៅវីដេអូនឹងនៅស្រែតដែលតែអ្នកនរបស់គ្នាចាយវីដេអូនេះគឺបញ្ចប់ហើយអ្នកទាំងអស់គ្នាចាឡើងស្រោអស់ហើយក៏ចាប់ផ្ដើមឡើងយកស្រោអ្នកទាំងអស់គ្នាចាទៅឡើងដើម្បីយកស្រោនេះអូស្រោនោះទៀតអ្នកទាំងអស់គ្នាក៏ទៅយកខាងនោះចា
ៅអ្នកទាំងអស់គ្នាចាម៉ោង10ម៉ោង9ម៉ោង10អ្នកទាំងអស់គ្នាពេញក្តៅអាចាពេលដែលយើងសាអញ្ចឹងមន់អីហ្នឹងក្រុងអស់ហើយណាអ្នកទាំងអស់គ្នាសាតែខ្លាចមន់មរើសក្របស្រូវស៊ីអស់ហ៎ពេលដែលវារស់ស៊ីអស់ហ្នឹងទៅបើសិនមានស្រូវដោះហើយអ្នកទាំងគ្នាសាតែមន់ស៊ីអស់ហើយអញ្ចឹងទៅក្រុងលហោតតែស្រូវយើងដោះធំហើយអ្នកទាំងគ្នាថាជាអង្វែងពីឆ្អល់ដៃដល់ត្រឹមកដៃវិញវិញហ្នឹងមកវិញមកស្អាតអីមកយើងអាចលេងវាបានហើយអ្នកទាំងគ្នាចាលេងប៉ុណ្ណឹងបានហើយវាអស់ក្របស្រូវហើយអ្នកទាំងគ្នាចាតើបបដោះវិញវិញចោលដៃនេះវានៅមានក្របស្រូវឡើយទេអ្នកទាំងគ្នាចាក្រុមមិនរៀងយូរដែរអ្នកទាំងគ្នាផែមួយខែកន្លះខែមួយខែមួយខែកន្លះអីយ៉ោះបានយើងលេងវាវិញចាតើក៏មានសັບស៊ីដែរអ្នកទាំងគ្នាអូយើងញ៉ាំនៅនឹងទេអ្នកទាំងគ្នាស្មានតែគាត់មកណាពួកកាក់ពួកកាក់មកដែរហើយអ្នកទាំងគ្នាអូកាក់មកនៅហើយយាយយាយខំមកណាស់ក្តៅទៀតចានឹងម៉ែរបស់ខ្ញុំណាអ្នកទាំងអស់គ្នាអោដាក់ចុះសិនលើខ1មានអ្នកជួមានអ្នកសាត់អញ្ចឹងទៅលឿនទៅអ្នកទាំងអស់គ្នាអត់យឺតទេចាបើគាត់ខំប្រឹងធ្វើប្រហែលជា2ថ្ងៃហើយអាសាប៉ុណ្ណាអ្នកទាំងគ្នាព្រឹកងាយព្រឹកមេនិយាយទៅ1ថ្ងៃក៏ហើយអ្នកទាំងគ្នាអត់ទៅ5ញ៉ាំបាយហើយញ៉ាំគ្នាមកអ្នកទាំងអស់គ្នាចាញ៉ាំបាយហើយមកយីខ្ញុំក៏ប្រាប់ឲ្យដល់គ្នាមកគេក្បាក់ជាគេឡើងចាមកកូកាអ្នកគ្នាឃើញក៏ធ្វើចង់ក៏មិនចេះចំបុតតែក៏ឆ្លាក់ខោនៅតាគេតែខោជើងធំពេកសិនតែខោវិញជន់ខោក៏មុខបារាយាយហើយសុំទោសផងអ្នកគ្នាតែនិយាយលេងមួយនិយាយហើយខ្ញុំមកនេះអត់តាមបានជួយសាបយាយតែអ្នកទាំងគ្នាចាដោយសារតែខ្ញុំចោះហាក្តៅយូរអត់បានដែរអ្នកទាំងអស់គ្នាចាចោះហាក្តៅជួយកវៈសោស្រួលខ្លួនដែររៀងវិញមុខចឹងណាអ្នកទាំងអស់គ្នាសំបីពេលគ្រប់ទុំជាតិក៏ខ្ញុំបើចោះហាក្តៅយូរមកសោស្រួលខ្លួនអ្នកទាំងអស់គ្នាតែបើមេឃទុំឆោតទៅអត់ខ្វល់ទេអ្នកទាំងអស់គ្នាចាតែបើមេឃក្តៅចឹងអីពេលខ្ញុំចូលគ្រប់ទុំជាតិប៉ះមេឃក្តៅផងមេឃត្រជាក់ផងអ្នកទាំងអស់គ្នាចឹងអត់អីទេចាត្រូវអ្នកទាំងអស់គ្នាចង់បែកកុសអញដល់ឡងចាំងកុសអញអ្នកទាំងអស់គ្នាឯផលិតមើលក្របស្រូវឃើញអ្នកទាំងអស់គ្នាទាំងព្រោះវាបាត់នឹងបោះអ្នកទាំងអស់គ្នាចាប់ដូចតែព្រោះដែរទេក៏ប៉ុន្តែគាត់ធ្វើច្រឡងហើយវាធ្វើក្រាស់ជាងរៀងក្រាស់ជាងព្រោះហើយអ្នកទាំងអស់គ្នាឬមកមកមកស្អាតហើយរៀងក្រាស់ជាងព្រោះចាបើព្រោះគេព្រោះស្ដើមានបងគ្នាញឹមមកខ្ញុំក៏ដើរបន្ថែមបន្ថែមអ្នកព្រះចាឃើញមកខ្ញុំដើរហ្នឹងក៏បន្ថែមឯអ្នកទាំងអស់គ្នារសាតែវារៀងស្ដើងកន្លែងណា TikTok ក៏ដើរបន្ថែមឲ្យពេញអញ្ចឹងណាអ្នកទាំងអស់គ្នាអ
មីក្រូនទុំណាស់អ្នកគ្នាចាក្រូនសោះដើមតិចចាហើយណាតាគីកាន់តែប៉ុណ្ណឹងសក្តៅហើយព្រោះទៅពេលរៀងក្តៅចុះអសលស្រួលខ្លួនតែអ្នកស្រីខ្ញុំបិញញើសសិក្សាបិញហ្នឹងតែពេលមកណែអីអ្នកគ្នាសាមីខ្សលផងសមាជិកផងអញ្ចឹងតើខ្លួនជួយទំស្ទាំងថាអ្នកអាគ្នាហើយតើបានដឹកសាធម្មជាតិទៅស្រួលខ្លួនអ្នកអាគ្នាក្រុមជាងជាតិគីមីចាហើយមកលេងស្រុកចំណាងដែរអ្នកអាគ្នាចាទៅដល់នោះណោះមានតែបលែជាតិគីមីនៅផ្សារនៅទាំងអស់គ្នាទៅពេលដែលយើងមកដល់នេះទៅគឺមានបែបបលែធម្មជាតិតគូដូចជាតគួនដោះវាតាមទឹកអីចឹងណានៅទាំងអស់គ្នាឬខ្ចងយកទៅឆាគ្រឿងហើយនឹងទិញសាច់គោគេកាប់ថ្មីថ្មីនៅទាំងអស់គ្នាកាប់នៅតំបន់រែងខ្វាយយើងហ្នឹងគូចាំផ្ទាល់ខ្លួនឯងអ្នកទាំងអស់គ្នាចាចាំផ្ទាល់ហើយឲ្យវាស៊ីស្មៅបែបធម្មជាតិអ្នកទាំងអស់គ្នាមានជាតិគីមីទេអ្នកអនឌឺខ្ញុំប្រាប់អ្នកទាំងអស់គ្នាអញ្ចឹងគោស៊ីស្មៅធម្មជាតិដោយសារតែវាខែភ្លៀងអញ្ចឹងវាសបោស្មៅពេកអ្នកទាំងអស់គ្នាគាត់មើលស្មៅអញ្ចឹងរឿងអីក៏មិននេះអ្នកគ្នាគោមិនមានសាច់ឃើញស្រីនោះអ្នកទាំងអស់គ្នាអ៊ូយ៉ាងដូចព្រោះកបិតស្មៅសោះអ្នកទាំងអស់គ្នាអើយមិនព្រោះទេស្មៅណាអ្នកទាំងអស់គ្នាមើលតោមកព្រោះសុតស្អាតតែស្មៅសោះចានៅខាងក្នុងវីដេអូគឺព្រោះទៅពេលនៅក្រៅស្មៅអ្នកទាំងអស់គ្នាចាវាដូចពេកតែមកខ្ញុំក៏ចាប់ដើមសាបដល់នេះហើយអ្នកអគ្គិជាអូប៉ាធ្វើចរងចិត្តហើយណាអ្នកទាំងនេះតោះតន្តិចទៀតហើយណាអត់បានយកតកមកញ៉ាំទៀតអ្នកទាំងនេះណោះយាយកោកាកោកាអ្នកទាំងនេះឆ្លៀតមកតង្ហាក្តៅទៀតណោះអូមានក្អួយមកចាំមកក្រោយទៀតនិយាយលេងអ្នកគ្រីងខ្ញុំខ្ញុំមកនឹងខ្ញុំពាក់អាវដៃវែងពណ៌ផ្កាឈូកខ្ញុំពាក់មួកពណ៌ផ្កាឈូកហើយខោបើខៀវចង់ទៅគេខ្ញុំមានក្អួយនេះអ្នកទាំងអស់គ្នានោះចង់អស់សំណើចដែរអ្នកទាំងអស់គ្នាឈប់ក្រោយហ្នឹងឃើញខ្ញុំភ្លាមលេងឈប់ព្រោះខ្ញុំឈប់ព្រោះខ្ញុំអ្នកទាំងអស់គ្នាឈប់មើលខ្ញុំឲ្យព្រោះទៀតហើយតែពេលដែលខ្ញុំនិយាយជាសំឡេងទៅទៅក៏ដឹងថាខ្ញុំហ្នឹងគឺជាម្ចាស់របស់គាត់ចាឥឡូវជួចិត្តហើយធ្វើចឡងចិត្តហើយហើយអ្នកទាំងគ្នាយើងជួដោយដំណោះជួអ្នកទាំងគ្នាមែនរណោះរស់អមែនច្រឡំសំទោសអ្នកទាំងគ្នាមែនរណោះរស់ទេចានេះហ្នឹងយើងជួចិត្តចឡងមួយមួយចឹងមកយើងយកឈើមួយរណោះចឹងដាក់ឲ្យហាប់ដីចូលគ្នាហើយយើងយកជួយធ្វើជាចឡងអ្នកទាំងអស់គ្នាចាពេលថ្ងៃចឹងទៅចាំងពេកអ្នកគ្រាមើលក្នុងវីដេអូអត់ឃើញអ្នកជួស្រែទេអ្នកគ្រាមើលទៅឃើញតែមុខរបស់អ្នកខ្ញុំទេចាដោយសារតែថ្ងៃចាំងអ្នកអរគ្នាថ្ងៃចាំងខ្លាំងនេះឃើញវីដេអូឃើញចឹងមែនសទុំមែនអ្នកអរគ្នាតែបើនៅក្រៅចាំងខ្លាំងណាស់អ្នកអរគ្នាតែក្នុងវីដេអូយើងមើលសស្បោនទៅចាថ្ងៃចាំងឡើងមែនទេអ្នកអរគ្នាអូណាមកហើយកូកាអីណោះដល់ TikTok មកហើយណោះជិះមើលចុះខ្នាសិនជិះមើលអឺយាយហើយតមកហើយហើយដល់ចុះមួយអង្គុយសោះនៅទីគិតចាប់ដើមដល់ចង់ចឹងអ្នកលោកគ្នាតែបើអត់ដាក់ចឹងតែខ្លាចកាប់មុខអ្នកទាំងអស់គ្នាចាអ៊ីមើលឈោមើលគេស្រួលណោះអត់ជួយទេនេះអ្នកតាគេចាម៉ែខ្ញុំក៏ចុះមកដែរហើយសាប់បានម៉ាន4ចន្លងហើយអ្នកតាគេចាសាប់បាន4ចន្លងហើយក្តៅអ្នកតាគ្នាដឹងតែខ្ញុំទៅផ្ទះមុនម៉ងអត់សាប់តែប្រញាប់ផងអីផងទៅងុយទឹកអ្នកតាគ្នាមើលហាត់ក្តៅពេកចាឥឡូវនេះវីដេអូរបស់យើងខ្ញុំផាជាប៉ុណ្ណឹងហើយអ្នកទាំងអស់គ្នា
កុំភ្លេចតាមដានវីដេអូរបស់យើងខ្ញុំនៅវីដេអូក្រោយៗទៀតផងអ្នកទាំងគ្នាចា៎ហើយខ្ញុំក៏សូមគោរពអរគុណទៅកាន់ពុកម៉ែបងប្អូនជាទីគោរពនិងអ្នកទាំងគ្នាជាទីស្រឡាញ់ដែលបានតាមដាននៅវីដេអូរបស់យើងខ្ញុំរាល់វីដេអូរហូតដល់ចប់សូមជូនពរឲ្យពុកម៉ែបងប្អូនជួបតែសេចក្តីសុខសេចក្តីចម្រើននៅក្នុងក្រុមគ្រួសារនិងនៅក្នុងជីវិតផងដែរជាចុងក្រោយមកនេះខ្ញុំសូមគោរពជំលាហើយនឹងសូមគោរពអរគុណពុកម៉ែបងប្អូនច្រើនច្រើនដែលបានតាមដានវីដេអូរបស់យើងខ្ញុំចា៎ជូនជម្រាបនៅវីដេអូក្រោយទៀតដែរពុកម៉ែបងប្អូនចា៎បាយបាយ